សូមគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទនៅក្នុងវីដេអូមួយនេះគឺខ្ញុំចង់បង្ហាញដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទាក់ទងនឹងការចុះទៅបិទក្រាស់បញ្ចាំងជូនភ្ញៀវមួយដែលគាត់នៅម្ដុំកបោលបាទនេះគឺជាហាងកាហ្វេរបស់គាត់ហើយនេះគឺជាជញ្ជាំងដែលខាងយើងមិនទាន់បានបិទក្រាស់បញ្ចាំងគឺមានលក្ខណៈបែបហ្នឹងគឺបោកស្មើស្អាតហើយប៉ុន្តែខាងភ្ញៀវគាត់ចង់បានជាប្រភេទក្រាស់បញ្ចាំងដើម្បីយកទៅ DecoR ឬក៏តុបតែងជញ្ជាំងហាងកាហ្វេរបស់គាត់បាទអញ្ចឹងបើបងប្អូនបានទស្សនាវីដេអូនេះហើយបាទកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងផងនៅពេលដែលខាងខ្ញុំផុសឬក៏ upload វីដេអូបងប្អូននឹងឃើញមុនគេបាទនេះគឺជាជញ្ជាំងហាងកាហ្វេដែលមិនទាន់បាន DecoR ឬក៏បិទក្រាស់បញ្ចាំងបាទនេះគឺជាសកម្មភាពបិទក្រាស់បញ្ចាំងគឺងាយស្រួលទេប្រភេទបបិទអញ្ចឹងបងប្អូនគ្រាន់តែបិទឆ្វេងស្ដាំឲ្យស្មើមកបន្ទាប់មកចាប់អូសទាញសបកវាមកក្រោមអញ្ចឹងគឺស្មើល្អហើយបងប្អូនគ្រាន់តែយកកណាត់ទៅរុះពីលើឬក៏ស្កត់ពីលើវាគឺស្មើល្អមែនតើបាទដោយដែលបងប្អូនឃើញស្រាប់នៅក្នុងវីដេអូអញ្ចឹងបាទនេះគឺដេញកាឡាដេញម៉ូដគ្នាស្អាតមែនតើគឺម៉ូដឥតបាទហើយសម្រាប់ប្រភេទក្រាស់បញ្ចាំងនេះដែរគឺត្រូវទឹកត្រូវអីគឺអត់ខូចទេអញ្ចឹងបើមានអីប្រឡាក់ទៅលើវាបងប្អូនអាចយកទឹកទៅលាងសម្អាតឬក៏ជូតសម្អាតបានអត់បញ្ហាអីទេហើយសម្រាប់ប្រភេទក្រាស់បញ្ចាំងនៅខាងយើងខ្ញុំគឺមានតម្លៃសមរម្យមែនតើបាទអញ្ចឹងបើបងប្អូនមានចំណាប់អារម្មណ៍ចង់ទំនាក់ទំនងទិញឬក៏សាកសួរព័ត៌មានផ្សេងអំពីប្រភេទក្រាស់បញ្ចាំងឬក៏សម្ភារៈ DecoR ផ្សេងបងប្អូនអាចតាក់ទងមកខាងយើងខ្ញុំបានតាមរយៈ Facebook Page ដែលមានឈ្មោះថា EML DecoR ឬក៏តាមរយៈលេខទូរស័ព្ទក៏បានដែរឬក៏តាមរយៈលេខ Telegram ដែលបានបង្ហាញនៅលើវីដេអូហ្នឹងក៏បានបាទអញ្ចឹងបងប្អូនអាចអញ្ជើញមកទីតាំងផ្ទាល់ក៏បានបាទទីតាំងគឺនៅក្បែរស្តុបចម្ការម៉នចិត្ត EON មួយទេហើយសម្រាប់ក្រាស់បញ្ចាំងខាងយើងខ្ញុំគឺធានាជូននៅទំហំអត់មានការខ្វះម៉ែត្រឬក៏បាត់ម៉ែត្រទេអញ្ចឹងនៅពេលដែលបងប្អូនជាវប្រភេទក្រាស់បញ្ចាំងទៅបងប្អូនត្រូវប្រយ័ត្នប្រយែងជាមួយនឹងទំហំឲ្យមែនតើបាទអញ្ចឹងបើសិនជាបងប្អូនជាវប៉ះប្រភេទក្រាស់បញ្ចាំងខ្វះទំហំខ្វះម៉ែត្របងប្អូននឹងយកទៅអាចបិទខ្វះអីឬក៏ស្ទើរអីចឹងទៅបាទហើយខាងខ្ញុំគឺធានាទំហំជូនបាទអញ្ចឹងបើបងប្អូនចង់មកទីតាំងផ្ទាល់ក៏បានតាមរយៈ Facebook Page ក៏បានតាមរយៈលេខ Telegram ក៏បានបាទគឺមានក្រុម Telegram បាទអញ្ចឹងបើបងប្អូនចង់ចូលទៅក្រុម Telegram ក៏បានគឺ link នៅខាងក្រោមវីដេអូហ្នឹងនៅក្នុង description បាទនេះគឺយើងបិទបែបហ្នឹងបាទគឺយើងប្រើកណាត់រុះបានស្មើល្អបាទហើយមុននឹងបិទអីបងប្អូនអាចជូតសម្អាតធលីចេញសិនមកហើយយើងបិទទៅគឺជាប់ល្អមែនតើបាទហើយគឺងាយស្រួលបិទទេប្រភេទបបិទបាទហើយក៏សូមអរគុណដែលបងប្អូនចំណាយពេលវេលាដ៏មានតម្លៃដើម្បីទស្សនាវីដេអូរបស់ខ្ញុំបាទអញ្ចឹងចាំមើលតើបិទរួចតើវានឹងមានសម្រស់បែបណាបាទហើយកុំភ្លេចជួយចុច Subscribe ផងបាទអញ្ចឹងសូមទស្សនាវីដេអូនេះដូចតទៅបាទហើយនៅក្នុងវីដេអូនេះដែរគឺខ្ញុំក៏ចង់ថ្លែងអំណរគុណទៅដល់បងប្រុសម្ចាស់ហាងកាហ្វេហេងនេះដែរបាទសូមអរគុណបងសម្រាប់ការជាវនិងប្រើសេវាកម្មបិទពីខាងយើងខ្ញុំបាទសូមអរគុណបងប្រុសដែលមានទំនុកចិត្តនិងជឿជាក់ទៅលើ Page របស់ខ្ញុំបាទផ្ទាល់បាទហើយមួយវិញទៀតបើបងប្អូនបានជិះកាត់មកហាងកាហ្វេដែលមានឈ្មោះថាហេងនៅម្ដុំកបោលហ្នឹងបងប្អូនអាចអញ្ជើញចូលពិសាកាហ្វេនៅហាងរបស់គាត់បងប្អូននឹងឃើញជញ្ជាំងដែលខ្ញុំបានបិទឬក៏ DecoR ជូនហាងកាហ្វេមួយហ្នឹងអញ្ចឹងបងប្អូនអាចឃើញផ្ទាល់បាទហើយសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ឬក៏មានចម្ងល់អីផ្សេងអំពីសម្ភារៈ DecoR ដូចជាប្រភេទក្រាស់បញ្ចាំងឬក៏អេប៉ុងបញ្ចាំងបាទបងប្អូនអាចទំនាក់ទំនងមកខាងយើងខ្ញុំបានតាមរយៈលេខទូរស័ព្ទដែលបានបង្ហាញនៅលើវីដេអូតាមរយៈលេខ Telegram ដែលបានបង្ហាញនៅលើវីដេអូឬក៏ link ក្រុម Telegram នៅក្នុង description ឬក៏បងប្អូនអាចឆាតចូលនៅក្នុង Facebook Page ក៏បាន Facebook Page ដែលមានឈ្មោះថា EML DecoRឬក៏បងប្អូនអាចអញ្ជើញមកទីតាំងផ្ទាល់ក៏បានបាទទីតាំងគឺនៅក្បែរស្តុបចម្ការម៉ោនទេបាទនៅក្នុងទីក្រុងភ្នំពេញនេះឯងបាទអញ្ចឹងមកទីតាំងផ្ទាល់ក៏បានបាទហើយក៏សូមអរគុណបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃដើម្បីទស្សនាវីដេអូមួយនេះបាទជួបគ្នានៅវីដេអូក្រោយទៀត